បាទសូមស្វាគមន៍ជាថ្មីការចូលមកកាន់ eLearnEng Tips នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកជាមួយអ្នកទាំងគ្នានៅមេរៀនមួយទាក់ទងនឹង conditional ដោយដែលបងប្អូនមួយចំនួនដឹងហើយថា conditional មានច្រើនប្រភេទប៉ុន្តែក្នុងវីដេអូនេះខ្ញុំនឹងលើកយក Zero Conditional តើ Zero Conditional គឺជាអ្វី Zero Conditional គឺជា structure ឬក៏ប្រយោគប្រើដើម្បីបង្ហាញឬក៏បញ្ជាក់អំពី scientific facts ឬក៏យើងហៅថា general truth things that always happened អញ្ចឹងព្រឹត្តិការណ៍ឬក៏រឿងរ៉ាវដែលតែងតែកើតឡើង 100% conditional ចែកចេញជាពីរផ្នែកគឺ if part ឬក៏ if clause និង result part ឬក៏ result clause បើសិនបើ if clause កើតឡើង result clause កើតឡើងអញ្ចឹងមានន័យថា 100% គឺកើតឡើងពិតប្រាកដ zero conditional ប្រសិនបើ A កើតឡើង B កើតឡើងប្រសិនបើ A អត់កើត B អត់កើតអញ្ចឹង 100% ខ្ញុំឧទាហរណ៍ជូនមួយ if you hit the ice it melts if you hit the ice it melts ប្រសិនបើអ្នកយកទៅកក់ទៅដុតវារលាយអញ្ចឹងពិត 100% ប្រសិនបើយើងយកទៅកក់ទៅដុតឬក៏រោភ្លើងវាក្តៅវារលាយហើយអញ្ចឹងអានេះគេប្រើ zero conditional មួយទៀតខ្ញុំឧទាហរណ៍ប្រសិនបើអ្នកចាប់ភ្លើង if you touch fire បើអ្នកចាប់ភ្លើង result គឺអ្នកនឹងរលាយដៃភ្លើងនឹងរលាយដៃអញ្ចឹង if you touch a fire you get burned អញ្ចឹងពិត 100% តោះយើងទៅមើលទម្រង់របស់ zero conditional គឺមានក្នុងខាង if ក៏ប្រើ present simple នៅក្នុង result clause ក៏ប្រើ present simple មានន័យថាទាំង if clause ទាំង result clause គឺគេប្រើទម្រង់ present simple ដូចគ្នាខ្ញុំឧទាហរណ៍បន្ថែមមួយទៀត if people don't eat or drink they die ប្រសិនបើមនុស្សមិនញ៉ាំបាយមិនញ៉ាំទឹកពួកគេស្លាប់ព្រឹត្តិការណ៍ហ្នឹងគេហៅថាពិត 100% if babies are hungry they cry if babies are hungry they cry អញ្ចឹងពិត 100% បើសិនបើក្មេងឃ្លានក្មេងនឹងយំអញ្ចឹងគេហៅថា general truth scientific fact zero conditional is used តោះអញ្ចឹងយើងបន្តទៅមើលទីតាំងរបស់ conditional ទីតាំងរបស់ conditional ទាំង if ទាំង result អញ្ចឹងទាំង if clause ទាំង result clause អាចបដូរទីតាំងបានមានន័យថាអាចនៅមុខនៅក្រោយបានយើងអាចយក if clause មកដាក់ខាងមុខក៏បានយក result clause មកដាក់ខាងមុខក៏បានភាសានិយាយគឺអូខេគឺប្រើបានទាំងពីរតែភាសាសរសេរបងប្អូនទៅចាំថាបើយក if មកដាក់ខាងដើមបើថា if នៅពីមុខ result clause យើងត្រូវប្រើ comma if clause បូកនឹង comma ហើយ result clause តែបើនិយាយវិញអត់បញ្ហាទេព្រោះយើងអត់ត្រូវការប្រើសញ្ញាអីទេគឺនិយាយធម្មតា zero conditional ត្រូវបានគេយកមកប្រើសម្រាប់ general truth មានន័យថាទូទៅគឺពិតព្រឹត្តិការណ៍ពិតទូទៅគេទទួលស្គាល់ទូទៅសំណួរចោទសួរថាតើយើងអាចយក zero conditional ហ្នឹងមកប្រើសម្រាប់អ្វីដែលពិតសម្រាប់ខ្លួនយើងបានដែរឬអត់ចឹងចម្លើយឆ្លើយដោយខ្លីថាបានយើងអាចប្រើបានណាក្នុងលក្ខខណ្ឌមួយខ្ញុំឧទាហរណ៍មួយសាមញ្ញបើសិនជាអ្នកដទៃគេញ៉ាំស្រាអត់អីប៉ុន្តែបើសិនជាយើងញ៉ាំស្រាទៅវាធ្វើយើងឈឺពោះអញ្ចឹងពិត 100% សម្រាប់យើងណាអញ្ចឹងយើងអាចប្រើ zero conditional បាន if I drink beer ឬក៏ if I drink alcohol I got stomachache ប្រសិនបើខ្ញុំញ៉ាំស្រាញ៉ាំគ្រឿងស្រវឹងខ្ញុំនឹងឈឺពោះអញ្ចឹងអានឹងពិត 100% សម្រាប់យើងបែបហ្នឹងក៏គេអាចប្រើបានដែរព្រោះយើងចង់បញ្ជាក់ប្រាប់ថាវាជារឿងពិតសម្រាប់យើងអ្នកផ្សេងគេញ៉ាំអាចមិនអីតែបើខ្ញុំញ៉ាំគឺឈឺពោះអញ្ចឹងយើងអាចប្រើ zero conditional បានក្នុងលក្ខខណ្ឌហ្នឹងណាអូខេតើឥឡូវយើងទៅមើល note ម្ដង note នៅក្នុង conditional ហ្នឹងតើមានលក្ខខណ្ឌកត់ចំណាំអីខ្លះទី1តម្រងវាគេប្រើ if ប៉ុន្តែយើងអាចយក when មកជំនួសបានហើយអត្ថន័យនៅដដែលអញ្ចឹងមានន័យថា if ជំនួសដោយ when យកប្រើជំនួស if បាន if clause អាចយក when ទៅដាក់ជំនួស if បានខ្ញុំឧទាហរណ៍ប្រយោគខាងដើម if babies are hungry they cry ខ្ញុំមិនប្រើ if ខ្ញុំអាចយក when មកដាក់ when babies are hungry they cry អញ្ចឹងប្រើបានដូចគ្នាអាចជំនួសគ្នាបាន when ក៏បាន if ក៏បាន note ទី2យើងអាចយក if clause ហ្នឹងទៅប្រើជាមួយនឹង imperative បាន imperative ជា positive ក៏បានជា negative ក៏បានខ្ញុំឧទាហរណ៍ឲ្យបងប្អូនស្គាល់ទៅនឹង imperative ពួកអ្នកខ្លះអត់ទាន់ស្គាល់ imperative ហ្នឹងជាអី imperative ហ្នឹងគឺជា structure ជាសំណង់ឬក៏ជាប្រយោគប្រើសម្រាប់បង្គាប់បញ្ជាឬក៏ប្រើនរណាម្នាក់ឲ្យធ្វើអីមួយបញ្ជានរណាម្នាក់ឲ្យធ្វើអីមួយគឺមានន័យថាផ្ដើមដោយកិច្ចសព្ទអានេះគេហៅថា imperative ខ្ញុំឧទាហរណ៍ជូនមួយ if you want to improve your language
learn it every day if you want to improve your language learn it every day ចឹងកន្លែង learn it every day គឺផ្ដើមដោយគេស័ព្ទប្រកបវិជ្ជាឬក៏ប្រាប់នរណាម្នាក់ឲ្យធ្វើអីមួយអាចជា suggestion អាចជា advice ចឹងអាហ្នឹងគេហៅថា imperative អាចជា positive ខ្ញុំឧទាហរណ៍ជូន negative មួយទៀត negative imperative ផ្ដើមដោយ don't if you want to be slim don't eat too much if you want to be slim don't eat too much គេហៅថា negative imperative ចឹង zero conditional អាចប្រើជាមួយនឹង imperative បានទាំង positive ទាំង negative បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀត